ប្លុកកុំនីពពួកកុំនីគេប្រើពាក្យ peace សន្តិភាពអរគុណសន្តិភាពហ្នឹងអគេឲ្យតែមន្ត្រីបពពួកគ្នាគេគេការពារអំណាចតែបពពួកគ្នាគេទេគេបានអំណាចពីគម្រាមសម្លុតចាគម្រាមសម្លុតអត់មានតម្លាភាពទេហើយអញ្ចឹងបងប្អូនសង្កេតមើលអ្វីដែលស្រុកខ្មែរបោកបញ្ឆោតមតិជាតិមតិអន្តរជាតិថាប្រកាន់គោលការណ៍លទ្ធិប្រជាធិបតេយ្យនេះហើយបងប្អូនត្រូវយល់ថាមេដឹកនាំដែលបោកបញ្ឆោតបានមកពីបញ្ឆោតបានមកពីគម្រាមបានមកពីសម្លុតគេតែងតែកុហកបង្វៀងបង្វែរស្ថានភាពគ្រប់ជ្រុងជ្រោយគេធ្វើបានជោគជ័យគ្រប់ចង្ហៀនចាគេអត់យកពលរដ្ឋជាធំគេមិនឲ្យសិទ្ធិសេរីភាពពលរដ្ឋទេពលអំណាចរបស់គេមិនមែនបានដោយសារពលរដ្ឋបោះឆ្នោតឲ្យគេទេមិនមែនដោយថាបោះឆ្នោតអព្យាក្រឹតដោយតម្លាភាពទេអត់មានអញ្ចឹងសូមឲ្យបងប្អូនកូនក្មួយជួយចែករំលែកផងអរគុណចានឹងខ្ញុំនិយាយប៉ុណ្ណឹងងាយស្រួលបងប្អូនយល់ថាអ្វីជនផ្ដាច់ការនៅក្នុងស្រុកខ្មែរចាបើបងប្អូនសិក្សាអំពីប្លុកកុំមុនីនិងប្លុកប្រទេសលោកស្រីគឺបងប្អូនយល់ច្បាស់ពិតចាយល់ច្បាស់ការពិតមួយណាបានfreedom ពិតប្រកបបច្ចេកមតិយោបល់ទលំទលាយមានសិទ្ធិសេរីភាពទលំទលាយចាស្រុកខ្មែរអត់មាន freedom ទេណាបងប្អូនអញ្ចឹងហើយបងប្អូនត្រូវយល់ចាចាគេដាក់ឲ្យតែសន្តិភាពឯងចាព្រោះស្រុកខ្មែរហ៊ុនសែនហ៊ុនម៉ាណែតបានអំណាចបន្តពូជនេះក៏ដោយសារមេដឹកនាំកុម្មុយនីសផ្ដល់អំណាចឲ្យអញ្ចឹងតែងគេតែងតែដើរពុំដើរតាមពុំដើរតាមពុំដែលគេគូសគេវាឲ្យចាគេគូសគេវាឲ្យឲ្យសូសូឲ្យអង្គុយអង្គុយហ្នឹងណាកុហកបាត់ឲ្យបាត់ច្លែកតលែកបាត់ឲ្យតកើតតកើតហ្នឹងណាចាអាហ្នឹងអញ្ចឹងបងប្អូនហើយគេសុំស្ទាបមើលទាំងអស់គេធ្វើទាំងអស់គេច្រើនណាស់ធ្វើតេសចាគាត់ធ្វើតែគ្រប់ជំហានអញ្ចឹងហើយហ៊ុនសែនកំពុង20ចាហ៊ុនសែនកំពុង20ថាខ្លាចពលរដ្ឋមានគំនុំមិនបានខ្លាចពលរដ្ឋហ្នឹងក្រោកឡើងធ្វើរដ្ឋប្រហារខ្លាចពលរដ្ឋក្រោកឡើងមានសន្ទុះកម្លាំងមហាជនដែលគាត់យល់ច្បាស់ចាដែលពលរដ្ឋយល់ច្បាស់ហ្នឹងខ្លាចដល់ពលរដ្ឋហ្នឹងក្រោកឡើងសាមគ្គីភាពគ្នាចាបដូរផ្ដាច់ដើម្បីផ្លាស់ប្ដូររបបមួយនេះចេញចាអញ្ចឹងហ៊ុនសែនខ្លាចហ៊ុនសែនខ្លាចហ៎ហ៊ុនសែននិយាយថាកុំធ្វើរដ្ឋប្រហារកុំក្រោកឡើងធ្វើបាតកម្មទៀមទារោមណោះស្រាយផ្លាស់ប្ដូរមេដឹកនាំអីហ៊ុនសែនប្រកាសប្រាប់ហ្មងចាហ៊ុនសែនអត់ឲ្យមានសកម្មភាពនឹងកើតឡើងឯងក៏ប៉ុន្តែបងប្អូនត្រូវយល់ហ៎អ្វីក៏ដោយដែលយើងចង់បានការផ្លាស់ប្ដូរហើយយើងមិនតន់សម្រាប់ចិត្តធ្វើមួយបានមិនដែលបានធ្វើអីមួយផងហើយបងប្អូនខ្លាចចាញ់តែរបបមួយនេះគឺខ្លាចបំផុតដល់ខ្លាចបងប្អូនក្រោកហ៎ចារបបមួយនេះគឺខ្លាចបំផុតខ្លាចបងប្អូនក្រោកសាមគ្គីគ្នាក្រោកឡើងហ៊ានបដិញ្ញាចិត្តព្រោះជនជ
ជនផ្ដាច់ការមេដឹកនាំផ្ដាច់ការនេះដែលគេអឺចាដែលគេភ័យខ្លាចបំផុតហ្នឹងហើយគេតាំងចិត្តបងប្អូនតាំងចិត្តងប់ហួរហ่ะចាពួកហ្នឹងគឺការកូនខ្មោចចាពួកប្លុកកុំមុនីហ្នឹងគឺការកូនខ្មោចហើយអ្វីដែលកុំមុនីផ្ដាច់ការគេអត់មានអឺខ្លាចខូចគេឈ្មោះកិត្តិយសគេអត់ខ្លាចអឺបន់បាបទេពួកគេអត់មានសិលទេចាពួកគេអត់មានសិលទេបងប្អូនហើយយើងមើលអ្វីដែលហ៊ុនសែនថាអឺចង់កែប្រែហ៊ុនសែនសុកចិត្តមេឃអលំភ្នំមលាយដាច់ក្បាលចោលក្បាលដាច់ជើងដាច់ដៃចោលជើងដៃបើហ៊ុនសែនអត់មានរុញរាអត់មានខ្លាចភ័យរអាខ្លាចហ៊ុនសែនងាប់ទេចាពួកផ្ដាច់ការគឺកាន់កូនខ្មោចចាពួកផ្ដាច់ការកាន់កូនខ្មោចពួកក្រុមម៉ាហ្វៀកាន់កូនខ្មោចអញ្ចឹងដែលកូនចៅក្រុមម៉ាហ្វៀណាដែលអឺចាក្រុមកូនចៅណាដែលក្បត់នឹងមេមានភាពមិនអឺស្មោះស្ម័គ្រនឹងមេគេតែងតែកំទេចចោលបាត់មាត់បំបត្តិផោះតាងចាគេអត់ឲ្យមានសាក់សីទេមិនឲ្យមានសាក់សីទេក្រុមមេម៉ាហ្វៀគេតែងតែកំទេចបំបត្តិផោះតាងដុតចោលបាត់មាត់កុំឲ្យមានសារសម្លេងបែកធ្លាយអញ្ចឹងមេក្រុមម៉ាហ្វៀខ្លាចណាស់អ្នកព័ត៌មានឯករាជ្យខ្លាចណាស់អ្នកអឺយកការឆ្លោះបញ្ចាំងក្នុងសង្គមការពិតចាក្នុងសង្គមការពិតដូចជាបណ្ឌិតកែមលីឈុតវិធីជីវជាអីហ្នឹងហើយអ្នកកសែតទាំងម៉ាហ្នឹងគេបដិញ្ចេញគេអឺស្លាប់បាត់មាត់ហើយគេច្រើនតែពង្រឹងឲ្យអ្នកកាន់លុយឲ្យគេលាងលុយឲ្យគេអញ្ចឹងយើងឃើញការពិតជាក់ស្ដែងនៅក្នុងសង្គមចាជាក់ស្ដែងនៅក្នុងសង្គមខ្មែរហ្នឹងគឺអញ្ចឹងហើយគេអត់សម្លាប់គ្នាគេទេគេប្រើចំបានខ្ញុំដាក់ថាជំនាន់ណាពតបកើតលុយតែអត់ចាយលុយជំនាន់នេះគេអឺគេចាយលុយព្រោះគេដឹងថាល្បិចកំតិចខ្មែរគ្នាឯងគេយកប្រើលុយគេលក់បនស័កគេឲ្យលុយដើម្បីឲ្យមនុស្សនឹងធ្វើការឲ្យគេចាគេឲ្យមនុស្សនឹងធ្វើការឲ្យគេហើយគេយកតែមនុស្សណាដែលដៃដល់ចាមនុស្សណាដែលហ៊ានធ្វើតាមគេគេឲ្យបនស័កយួរទៅគេឲ្យកំតិចអ្នកនេះកំតិចអ្នកនោះដើម្បីអំណាចរបស់គេចាអញ្ចឹងគេប្រើតកោហ៊ុនប៉ពួកមន្ត្រីហ៊ុនដែលគេយល់ចាត់យល់ច្រើនគេយល់ចាត់យល់ថ្លើមគេជឿចំណុកទុកចាត់ធ្វើបានជោគជ័យឲ្យគេកន្លងមកហ្នឹងចាបានជោគជ័យឲ្យគេកន្លងមកហ្នឹងគេការពារគេការពារឲ្យហើយនឹងចាគេការពារឲ្យអញ្ចឹងគេទុកឲ្យមន្ត្រីអុកញ៉ាបណ្ឌិតខូចខលគ្រូជោគជ័យហ្នឹងធ្វើចឹងទៀតដើម្បីកំទេចចាកំទេចគ្រប់ច្រកចាកំទេចគ្រប់ច្រកកំទេចខ្មែរឲ្យចាគេកំទេចខ្មែរគ្នាឯងគ្រប់ច្រកចាអញ្ចឹងកំទេចអ្នកហ៊ានក្រោកកំទេចអ្នកហ៊ានក្រោកតវ៉ានឹងផងកំទេចអ្នកចេះផងកំទេចដែលកំទេចអ្នកចេះកំទេចអ្នកហ៊ានដែលប្រឈមមុខជាមួយក្រុមម៉ាហ្វៀាជាមួយក្រុមជនផ្ដាច់ការចោលប្រវត្តិសាស្ត្រនេះអញ្ចឹង
យើងមើលកន្លងមកគេសម្លាប់គ្រប់វិធីសម្លាប់ដោយគីមីបន្លែបកាសាច់បកកផ្លែឈើដាក់ជាតិគីមីបន្លែដាក់ជាតិគីមីគេសម្លាប់គេសម្លាប់សេដ្ឋកិច្ចកុំឲ្យមានសេដ្ឋកិច្ចនៅក្នុងស្រុកគេបាត់ទីផ្សារកុំឲ្យមានទីផ្សារសម្រាប់ពលរដ្ឋខ្មែរគេសម្លាប់ដោយក្រសួងសុខាភិបាលកុំឲ្យមានបច្ចេកវិទ្យាទំនើបសង្គ្រោះជីវិតប្រទេសជាតិអ្នកជំងឺខ្មែរគេសម្លាប់ដោយយកខ្មែរគ្នាឯងអ្នកល្ងង់យកលុយទៅទិញដើម្បីគេប្រើឲ្យទៅប្លន់ដីរាសកំទេចខ្មែរអូយគេប្លន់ដោយចាស់គេសម្លាប់សាសនាដោយប្រើគ្រឿងញៀនសៀតសោកឲ្យមានកំហុសដើម្បីគេកំទេចចោលអូយបងប្អូនអញ្ចឹងហើយល្បិចកលដែលគេប្រើតកោហ៊ុននេះចាធ្វើផុងលុងមួយគេឲ្យចាគេធ្វើសង្គ្រាមសកខ្មែរនេះគេប្រើពលរដ្ឋគេប៉ុណ្ណឹងឯងឲ្យលុយចាកុំឲ្យខុសនឹងច្បាប់អន្តរជាតិអញ្ចឹងរហូតដល់គេឲ្យបង្វែរស្ថានភាពឲ្យហ៊ុនសែនហ្នឹងតបោកចិនទៅដើម្បីបានលុយពីចិនពង្រឹងតកោហ៊ុនផងហើយបានលុយបានលុយនឹងការពារអំណាចដែលគេប្លន់ប្រទេសខ្មែរបន្តជាទៀតចាតែផុងលងជ្រៅដែលឲ្យហ៊ុនសែនទៅទៅកចៃលុយចិនដូច្នេះប្រទេសខ្មែរដែលចោលវត្តសាសវាធួតថាហ៊ុនសែនហ្នឹងវាធួតថាប្រទេសខ្មែរហ្នឹងចាដែលវាធួតថាប្រទេសខ្មែរហ្នឹងក៏ផុងលងចាវាផុងលងវាផុងលងទៅដល់រួចទៅចិនវាត្រាំធួតថាដែរព្រោះចិនវាម្ចាស់មណលចាប្រទេសខ្មែរពលរដ្ឋខ្មែរហ៊ុនសែនគឺជាម្ចាស់កូនមណលចិនអញ្ចឹងចាមហានគរជំរាបសួរចាអរគុណបានចូលរួមអញ្ចឹងដែលចិនជាម្ចាស់បំណុលហ្នឹងចាហើយនឹងហ៊ុនសែនពលរដ្ឋខ្មែរជាកូនមណលចិនហ្នឹងអញ្ចឹងចិនគេអាចទួតថាចិនដែលគេថាសាងសង់ពលានយន្តកំពង់ផែរៀមពលានយន្តហោះហើយនឹងដូចជាអ្នកផុងលងកន្លែងនេះថាប្រេកជីកដែលចូលនេះដែលចិនគេឲ្យចិនគេជីកនេះចាលុយចិននេះអញ្ចឹងហើយចិនវាធួតថាដល់អញ្ចឹងអាចោយួននឹងវាធួតថាស្រុកខ្មែរកន្លងមកហើយហ្នឹងវាថាអាយ៉ាអញធ្លាប់ទៅធួតថាម្នាក់ឯងដែលផុងលងឲ្យហ៊ុនសែនធ្វើយូរទៅហ៊ុនសែនជពាក់លុយចិនវ៉ាន់កទៅហ៊ុនសែនឲ្យចិនជីកប្រេកនេះដល់អញ្ចឹងហើយចិនវាប្រជាចិនវាប្រជាវាធួតថាស្រុកខ្មែរច្រោះច្រោះអញ្ចឹងណាចឹងអាយុនឹងវាប្រកាច់តោងវាថាប្រទេសខ្មែរវាធួតថាអាយុហើយហេតុអីបានអាចិននឹងវាចង់ធ្វើអីតាមអំពើចិត្តវើមិនចាស់គេបានជោគជ័យមកហើយគេនៅតែធ្វើបន្តបងប្អូនត្រូវចាំណាចៅប្រវត្តិសាស្ត្រហ្នឹងណាគេធ្វើអីធ្វើសាក់ល្បងធ្វើសាក់ល្បងគេណាធ្វើបានជោគជ័យគេធ្វើរហូតហើយអាចៅជោគជ័យអាចៅប្រវត្តិសាស្ត្រហ្នឹងវាបានជោគជ័យវាធ្វើសង្គ្រាមប្លន់ឈ្លានពានបន្លាយពូជសាសន៍ខ្មែរវាប្រើសង្គ្រាមចិត្តសាស្ត្រវាឲ្យខ្មែរវាយខ្មែរគ្នាឯងឲ្យខ្មែរស្អប់ខ្មែរគ្នាឯងឲ្យខ្មែរសម្លាប់ខ្មែរគ្នាឯងជំនួសវាហើយវាបានជោគជ័យរាប់រយឆ្នាំមកហើយអញ្ចឹងយើងមើលថាយើងមើលរាល់សកម្មភាពកន្លងមកហើយហើយនឹងបច្ចុប្បន្នបងប្អូនមើលទៅអត់មានខុសឡើយណាទេ
ចាដោយมันខុសច្បាប់អន្តរជាតិនេះចម្បងបំផុតដែលវាបានជោគជ័យបងប្អូនអត់មានខុសនឹងច្បាប់អន្តរជាតិទេអត់មានខុសកន្លែងណាសោះចារមើលរមោះផោះតាងមើលអត់មានខុសច្បាប់អន្តរជាតិទេព្រោះប្រើតែមនុស្សវាបញ្ចូលមកបញ្ចូលមនោគមអឺចាបញ្ចូលបញ្ចូលមនុស្សខ្លៅឲ្យវាយមនុស្សខ្មែរចាលោកអំណាចបុណ្យស័កលោកឧត្តមគតិបញ្ចូលបរតវាឲ្យមកចូលសញ្ជាតិយើងហើយវាធួតថាយើងចាឥឡូវអឺចាគេបានជោគជ័យគ្រប់ជំហានហើយឥឡូវខ្ញុំកាន់ទាញបងប្អូនបងប្អូនមើលទៀតនេះហើយល្បិចគេធ្វើបានជោគជ័យធំហ្មងចាក្នុងសម័យហ៊ុនសែននេះគេបញ្ចូលគ្នាគេមកឲ្យសិក្សារៀនសូត្រធ្វើជាមន្ត្រីខ្មែរហើយគេប្រើឧបាយសកលគេពង្រឹងគ្នាគេធ្វើធំទាំងអស់គ្រប់ស្ថានភាពគ្រប់ក្រសួងសេដ្ឋកិច្ចគ្រប់ក្រសួងធំធំហើយនឹងគេប្រើអាល្បិចដាក់ឆ្នាំបន្ទុនឆ្អឹងហើយលេបទាំងរស់អាហ្នឹងល្បិចហ្នឹងដែលគេបានជោគជ័យក្នុងជំនាន់ហ៊ុនសែនហ្នឹងណាដាក់ឆ្នាំបន្ទុនឆ្អឹងហើយលេបទាំងរស់ចាដាក់ឆ្នាំបន្ទុនឆ្អឹងហើយលេបទាំងរស់បងប្អូនឃើញហើយហើយជាក់ស្ដែងក្រសួងសេដ្ឋកិច្ចបងប្អូនមើលមេធំធំហ្មងគេដូរទាំងអស់មេធំធំឆានតាក់ជាខ្មែរគេដូរក៏ប៉ុន្តែយួនគ្នាគេអត់មានណាដូរមួយទេមើលតាស្វាសុកឲ្យសានទៅដឹងហ่ะចាមើលកូនស្វាសុកឲ្យសានទៅដឹងហ่ะគ្នាគេគេអត់ដូរទេគេដោះគេដូរឲ្យទៅផឹកទឹកតែជាមួយស្ដាច់ប្រហែលអ្នកហ្នឹងយើងឃើញជាក់ស្ដែងណាបងប្អូនអញ្ចឹងសំខាន់បំផុតគេយកតឡាកាចាគេយកតឡាកាគេយកច្បាប់រដ្ឋធម្មនុញ្ញជាកំពូលដើម្បីកំទេចខ្មែរគ្នាឯងកំទេចអ្នកមានឆន្ទៈកំទេចដែលមេតបដែលជាដៃគូរបស់គេគូប្រកួតរបស់គេគេពង្រឹងតឡាកាពង្រឹងច្បាប់កពូដើម្បីកែច្បាប់តនពេលវេលាដើម្បីគេថាកែច្បាប់នឹងច្បាប់សម្រាប់រាជចាកែច្បាប់នឹងច្បាប់សម្រាប់រាជគេពង្រឹងតឡាកានឹងដើម្បីសហការគ្នាធ្វើតាមអង្គការចាត់តាំងគេពង្រឹងតឡាកាច្បាប់នីតិរដ្ឋដើម្បីសម្រាប់រាជខ្មែរអ្នកមានឆន្ទៈជាខ្មែរហើយនឹងក្រសួងកិច្ចការងារក្រសួងសេដ្ឋកិច្ចបើធ្វើតាមលទ្ធិប្រជាធិបតេយ្យគេត្រូវតែប្រើឧបាយកលល្បិចថោកទាបកំទេចឲ្យអស់ដូចជាកំទេចបកសង្គ្រោះជាតិចឹងគេយកតឡាកាជាធំច្បាប់រដ្ឋធម្មនុញ្ញគេកែតាមក្រោយអ្វីដែលឃើញខុសឆ្គងគេកែចាគេកែដើម្បីកំទេចរាជកំចាត់រាជម្ចាស់ប្រទេសចាថ្មៃអ្នកជាតិនិយមម្ចាស់ប្រទេសហើយសម្រាប់តទៀតកំតិចតទៀតឲ្យបានជោគជ័យយហោចាហែមកយើងឃើញចាស់គ្រប់ចង្ហៀនជាពិសេសតសត្រូងនៃប្រទេសជាតិចាតសត្រូងនៃប្រទេសជាតិបងប្អូនឃើញស្រាប់ហើយសេដ្ឋកិច្ចដង្ហើមសេដ្ឋកិច្ចទីផ្សារចាទីកន្លែងក្រសួងកសិកម្មបងប្អូនឃើញឯឧស្សាហកម្មពាណិជ្ជកម្មគេ
គេកំតិចគ្រប់ច្រកលហកទាំងអស់ចាកំតិចគ្រប់ច្រកលហកទាំងអស់អូយបងប្អូនខ្ញុំទៅមើលបងប្អូនឃើញមិញជំរាបសួរចាសួស្តីបងប្អូនគេកំតិចគ្រប់ច្រកលហកជាពិសេសសសរទ្រូងនៃប្រទេសជាតិគេយកយុវជនកបាក់កបែកចាគេយកយុវជនគ្នាគេតបាក់កបាក់កបែកធ្វើជាមេបងប្អូនឃើញហេងសួរនេះបងប្អូនឃើញហេងសួរបងប្អូនទៅជួសជាម DNA មើលមើលប្រវត្តិរូបវាមើលវាខ្មែរវាចិនហើយលវាយួនបងប្អូនមើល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 ពូជបងវាមើលអាហេងសួរវាជាកជ្លូនមួយជាមួយហ៊ុនម៉ាណែតចាអាហេងសួរគឺជាក្មួយលេដឹកធចាហើយបងប្អូនមើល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 តើគេយកមនុស្សកបាក់កបែកធ្វើជាប្រធានយុវជនខាងសេដ្ឋកិច្ចខាងពលករចាឥឡូវហ្នឹងក្រសួងយុវជនពលករចំណាក់ស្រុកហ្នឹងគេបានធនធានរបស់មរតករបស់ខ្មែរយ៉ាងម៉េចគេរហូតដល់កាត់ហ៊ុនម៉ាណែតទៀតដីទឹកចាឥឡូវយើងមើលមើលតើប្រទេសលោកសេរីគេយកមនុស្សកបាក់កបែកអញ្ចឹងខ្វះអីមនុស្សល្អទៅធ្វើធំប៉ុន្តែនេះហើយបាក់ពួកនិយមគ្នាគេជ្រុំជ្រែងគ្នាគេចៅប្រវត្តិសាស្ត្រគេជួយគ្នាគេដើម្បីគេថាដាក់ថ្នាំបន្ទន់ឆ្អឹងឲ្យលេបទាំងរស់អាហ្នឹងវាអញ្ចឹងបងប្អូនមើលបន្តទៀតគេធ្វើយ៉ាងម៉េចជាមើលក្រុមក្រសួងការងារជាមើលស្អីខាងទេសចរខាងសេដ្ឋកិច្ចគេធ្វើកុំឲ្យមានការងារខាងលទ្ធិប្រជាធិបតេយ្យ EBA នៅ GSP នៅក្នុងស្រុកចាទីផ្សារគ្មានគេធ្វើឲ្យខ្មែរយើងអត់មានកន្លែងទីផ្សារអត់មានកន្លែងធ្វើការរួមចាស់ខ្មែរយើងពលករទៅស្រុកគេចំណាក់ស្រុកពេញចាហើយចាហើយគេដាក់ឆ្នាំមួយទៀតដាក់ឆ្នាំបន្ទន់ឆ្អឹងទៅតកោបន្តពូជតកោបន្តពូជនេះធ្វើឲ្យតកជ័យលុយចិនទៅបុលចិនទៅឲ្យចាធ្វើឲ្យបុលចិនទៅដើម្បីបណុលបតចាបណុលខ្មែរវាន់កខ្មែរហើយនឹងចំណេញទៅយួននឹងអស់ចាចំណេញទៅយួនចាដើម្បីឲ្យនឹងអំណាចបពួកតកោហ៊ុនបន្តពូជនឹងអំណាចកំតិចខ្មែរបន្តទៀតនេះឲ្យល្បិចចោលប្រវត្តិសាស្ត្រយួនណាបងប្អូនចាបងប្អូនសិក្សាស្រាវជ្រាវពីសម័យមុនពីសម័យនេះឲ្យបងប្អូនមើលចំណន់ហ៊ុនសែនហ្នឹងគាត់ដូចគ្នាចេញមកច្រកមួយគឺតែចោលប្រវត្តិសាស្ត្រយួនចិនវើចំណាយលុយបងប្អូនចិនវើចោលវើធ្វើសង្គ្រាមមិនវើធ្វើសង្គ្រាមសេដ្ឋកិច្ចចាវើចំណាយលុយដើម្បីតោដាក់ទុនរស់ស៊ីអ្នកឯងអត់មានលុយអញដល់ថ្ងៃកំណត់អញយកប្រទេសយកដែនទឹកយកដែនគោករបស់អ្នកឯងចិនវើអញ្ចឹងចាវើបរហាអំណាចកុំមុនីសតែវើប្រើលុយអ្នកឯងអត់លុយអញអញយកប្រទេសអ្នកឯងតែអាយួនវើអត់មានចំណាយម៉ាសេនបងប្អូនថាល្បិចយួនល្បិចចិនអណាខ្ពស់ជាងចាល្បិចយួនល្បិចចិនអណាខ្ពស់ជាងចិនវើធ្វើអន្តរជាតិឃើញថាវើធ្វើខុសច្បាប់ចាចិនអន្តរចាល្បិចល្បិចចិនចាញ់ល្បិចចោលវត្តសាយួនអន្តរជាតិដឹងទាំងអស់ចឹងហើយបានមួយរត់កិច្ចការទូតទម្លាក់កំហុសទៅតាចិនឯងចាទម្លាក់កំហុសទៅតាចិនចឹងបានខ្ញុំថាឲ្យហ៊ុនសែនធ្វើប្រេកជីកមើលឲ្យដឹងព្រោះស្រុកខ្មែររាល់ថ្ងៃចុះទឹកកពើឡើងលើខ្លាចាហើយអន្តរជាតិអត់ដឹងអាល្បិចចោលប្រវត្តិសាស្ត្រយួនដែលដឹងក៏ប៉ុន្តែมันចាប់ផោះតាងវាមិនពេញដៃចាប់បានតែកតុយចាប់បានតែពាក់កដាពោះវាមិនចាប់បានក្បាលក៏អញ្ចឹងវាចាប់បានក្បាលនេះអញ្ចឹងហើយដែរអញ្ចឹងហើយបានខ្ញុំនិយាយថា
ឲ្យឲ្យហ៊ុនសែនធ្វើប្រេកជីកទៅចាឲ្យហ៊ុនសែនធ្វើប្រេកជីកទៅដឹងសដឹងខ្មៅឆាប់ចុះទឹកកពើឡើងលើខ្លាជ្រុលហើយចង់ដឹងសខ្មៅមើលឲ្យផ្អើលអន្តរជាតិមើលព្រោះយើងឃើញថាអាយុនៅប្រទេសខ្មែរសហេតុអីបានវាធ្រួតថាហេតុអីបានវាធ្រួតថាប្រទេសខ្មែរគឺកំពុងឆ្ងល់គាត់ថាប្រទេសខ្មែរធ្វើអីមិនបានយួនធ្រួតថាចិនក៏វាធ្រួតថាប៉ុន្តែវាធ្រួតថាដែរកន្លែងលុយវាលុយវាចង់ធ្វើប្រេកជីកលុយវាយកពលានយន្តហោះនៅសៀមរាបវាធ្វើនៅភ្នំពេញអីអីហ្នឹងវាធ្រួតថារបស់ដែលវាធ្វើចំណាយលុយរបស់វាហ្នឹងវាធ្រួតថាចាក៏ប៉ុន្តែអាយុនវាធ្រួតថាពេញប្រទេសខ្មែរហ្មងវាធ្រួតថាវាសម្លាប់បន្លាយពូជសាសន៍ខ្មែរអាហ្នឹងបងប្អូនត្រូវយល់យុយួនវាធ្រួតថាទាំងអស់តែចិនវាធ្រួតថាដល់កន្លែងណាដែលវាបោះលុយទៅឯងអាហ្នឹងឲ្យបងប្អូនយើងយល់ចឹងហើយឲ្យចិនឲ្យហ៊ុនសែនធ្វើខ្ញុំគាំទ្រចាខ្ញុំគាំទ្រប្រេជីកឲ្យហ៊ុនសែនធ្វើទៅដើម្បីចាចោះខ្មែរពេលហ្នឹងចោះទឹកកពើឡើងលើខ្លាយចាចាចោះទឹកកពើឡើងលើខ្លាយអញ្ចឹងឲ្យខ្មែរបងប្អូនខ្មែរក្នុងស្រុកដែរអ្នកមិនរងគ្រោះដូចខ្មែរកម្ពុជាក្រោមគឺអត់ឈឺចាប់ទេអត់ឈឺក្បាលហាត់ថ្ងៃទេចាបងសឹងមានសុខបាយបងវណ្ណដូសុខបាយសម្លាញ់ទាំងអស់ប៊ុនឆេងជំរាបសួរចាឈិនបាភ្នំជំរាបសួរអញ្ចឹងឲ្យហ៊ុនសែនធ្វើប្រេកជីកទៅឆាប់ដឹងរឿងពិតពួកអីទឹកដីរបស់ខ្មែរហ៊ុនសែនធ្វើមួយមើលទឹកចង់ចាប់អាប្រេកជីកនេះហើយហ៊ុនសែនទាញបេះដូងខ្មែរបានច្រើនប៉ុន្តែបបរាជ័យក៏បរាជ័យច្រើនដែរព្រោះអីចង់ចាប់កាលណាតែយួនវើវើធួតថាប្រទេសខ្មែរដល់ពេលចិនវើដាក់ចំណាយលុយធ្វើប្រេកជីកវើថាអញត្រូវថាធួតថាតែប្រទេសខ្មែរតែអញទេហេតុអីបានឡូចិនវើចំណាយលុយចិនវើធួតថាប្រទេសខ្មែរដែរវើដើមប្រទៀងបតុងប្រទេសខ្មែរធួតថាទាំងពីរអញ្ចឹងខ្លាមួយភ្នំមួយខ្លាពីរអញ្ចឹងវាមិនបានសក់ទេអញ្ចឹងបើមានហេតុផលជីកប្រេកជីកហើយនៅឡាយើងដឹងសក់ខ្មៅហ្មងបងប្អូនគឺយើងដឹងថាតកោហ៊ុនកំពុងតែធ្វើស្ពានខែលឲ្យធ្វើខែលឲ្យយួនសម្រាប់ខ្មែរធ្វើស្ពានសម្រាប់ខ្មែរដោយអត់កំបាំងអញ្ចឹងហើយបើហ៊ុនសែនធ្វើអាប្រេកជីកហើយម្នាក់ធ្វើប្រេកជីកហើយហ្នឹងគឺដឹងច្បាស់ហ្មងពិភពលោកដឹងអន្តរជាតិដឹងច្បាស់ពលរដ្ឋមតិជាតិដឹងច្បាស់ហ្មងចាហ្នឹងហើយចូលតាសង្ឃឹមរំរាយហើយហ្នឹងធ្វើឲ្យហ៊ុនសែនជីកប្រេកជីកទៅចាអញ្ចឹងបានលោកទេសលោកថាអ្នកណាគួឲ្យគោរពអ្នកណាមិនគួឲ្យគោរពលោកទេសត្រូវណាស់លោកនៅស្រុកខ្មែរចាខ្វះអីលោក7មករាខ្វះអីដែលលោកមិនឲ្យយើងឈឹកឆ្អាខ្វះរឿងសង្គមជាតិខ្ញុំអត់មានខ្ញុំគោរពសាសនាខ្ញុំគោរពប៉ុន្តែខ្ញុំគោរពខ្ញុំសុកចិត្តសំពះខុសព្រះឲ្យត្រូវមនុស្សដែលអត់បានបុរៀនប៉ុន្តែស្នាជាតិខ្ញុំសុកចិត្តលើកដៃសំពះគ្រប់ឲ្យសំពះបាត់ជើងមិនក៏ខ្ញុំសំពះដែរប៉ុន្តែបើលោកខ្លះ7មករាមិនខ្វះរឿងសង្គមជាតិធ្វើតបន់ឡើងឋានសួគ៌ខ្ញុំអត់ទៅសំពះអត់ទៅគ្រប់ទេចាអញ្ចឹងយើងមើលទៀតណាបងប្អូនចាសុខសប្បាយបងប្អូនចិត្តអរគុណនៅសុស្ដីបងប្អូនគ្នាដែលបានចាគង់សំអឿនសុស្ដីសំឡាញ់ឈឹមវ៉ាន់ជំរាបសួរចាអញ្ចឹងយើងមើលទៀតនេះអ្វីដែលគេកំចាត់តសធូងនៃប្រទេសយើងគេឲ្យទៅធ្វើចំណាក់ស្រុកអស់លីងហើយគេដឹងថាកាលណាបោះឆ្នោតត្រឹមត្រូវនឹងយុត្តិធម៌ពលតកអស់នឹងអត់មានណាមកបោះឆ្នោតទេនេះហើយលើបាជោគជ័យរបស់គេធំទៀតហេអត់មានតសទ្រូងនៅក្នុងបាតកម្មទៀមទាហោមនោះស្រ័យអីអត់មានណាទេព្រោះអីពេញកម្លាំងទៅចំណាក់ស្រុកអស់ហើយហ្នឹងនេះហើយដែលបានជោគជ័យក្រុមចៅប្រវត្តិសាស្ត្រអូវាអស់ខ្លាំងណាស់បងប្អូនអើយវាអស់ខ្លាំងណាស់អាចៅនោះវាអស់ខ្លាំងណាស់ហើយយើងមើលពុជ្រៀតហ៊ុនសែនតាមប្រមាញ់តាមសម្លាប់ខ្មែរ
្នាឯងហើយឲ្យយួនចូលសញ្ជាតិឲ្យយានឲ្យយួនចូលស្រុកខ្មែរពេញអស់នេះហើយយើងមើលប្រហែលលានអ្នកយួនប្រហែលលានអ្នកបងប្អូនគ្រូថ្នាក់ធំណាតកោហ៊ុនណាអញ្ចឹងគេខំរត់ក្របច្រកលហកឲ្យខ្មែរនឹងចាក់ចេញពីស្រុកឲ្យខ្មែរនឹងដាក់ថ្នាំបន្ទន់ឆ្អឹងឲ្យខ្មែរនឹងតុនឆ្អឹងទៅគេលេបទាំងរស់អានោះហូចចឹងណាបងប្អូនមើលកម្ពុជាក្រោមណាបងប្អូនកម្ពុជាក្រោមរងគ្រោះប៉ុណ្ណាវេទនាប៉ុណ្ណាមើលគំរូមើលចាស់អាយុនឹងវាដែរបទុបថយដែរទេអត់ទេអញ្ចឹងមិនខ្មែរវូនបងប្អូនម៉ែក្រោមថាសុកចិត្តងប់កុំឲ្យសម្លាប់ខ្មែរគ្នាឯងទៀតកុំឲ្យអ្នកឯងសម្លាប់ខ្មែរខ្ញុំទៀតខ្ញុំសុកចិត្តងប់ធ្វើឲ្យផ្អើលអន្តរជាតិចាហើយយើងមើលយកកញ្ចប់ហ្វូនមកដាក់ហ្វូនទៅនឹងសូមអរគុណស្រ័យបងប្អូនយ៉ាងនឹងនិយាយរឿងហ៊ុនសែនដែលគាត់គម្រាមគាត់សម្លុតចាប់គេដាក់ពន្ធនាគារដោយទម្លាក់មហោចាសពបែបយ៉ាងឲ្យគេខុសដើម្បីយកទោសពីគេរឿងបកគេសគាត់លៀបឲ្យគេជាខ្មៅរឿងគេសគាត់ធ្វើឲ្យគេខ្មៅរឿងពួកគាត់ខ្មៅធ្វើទៅឲ្យសអាយុស្រស់ស្អាតតិចណាបងប្អូនរបបជនផ្ដាច់ការដែលកាន់អំណាចបានយូរគឺអញ្ចឹងចាជនផ្ដាច់ការដែលកាន់អំណាចបានយូរអូជនប្រតិការកាន់អំណាចបានយូរអឹមតរតែយកតឡាកាតរតែអឹមបង្រឹងច្បាប់របស់គាត់ចាតឡាកានឹងច្បាប់របស់គាត់អញ្ចឹងហើយគាត់យកតឡាកាឲ្យប្រើតាមច្បាប់មាត់ច្បាប់មាត់គឺច្បាប់ព្រៃច្បាប់មាត់របស់គាត់នឹងនីតិមាត់អញ្ចឹងអំណាចគាត់ដឹកនាំបានយូរវែងក៏ប៉ុន្តែបងប្អូនត្រូវមើលចេះណែបងប្អូនត្រូវមើលចេះណែបងប្អូនត្រូវមើលថាមេដឹកនាំផ្ដាច់ការយកច្បាប់មាត់យកច្បាប់ព្រៃដើម្បីអំពីនច្បាប់ចឹងហើយបានធ្វើធំចាជំរាបសួរចានីសុខសប្បាយចាសានបងសុខសប្បាយចាចចកមេឃាសុខសប្បាយបងថ្ងៃនេះមិនបានកចាប់ហ្វូនទេកាន់ដៃបន្តិចហើយនឹងដឹងស្រាប់ហើយចុងខែនៅឡែងបងកាលណាចុងខែដើមខែបន្តិចហ្នឹងគឺប៉ូលីសប៉ាត្រូលគេហោលុយហោបិនហោក្រេឌីតឥឡូវដាក់មកនេះវិញចាដាក់មកនេះវិញព្រោះអីប៉ូលីសប៉ាត្រូលគេគេហោលុយចាគ្មានណាដែលមើងងាយស្ដាច់សាហាវជាងហ៊ុនសែនទេចារហូតដល់ស្ដាច់នឹង
អសញ្ញេសពេតយ៉ាងឲ្យដីធ្លីឲ្យកោះអីអីទៅហ៊ុនសែនទាំងអស់ចាចាអញ្ចឹងយើងឃើញហើយបងប្អូនយើងឃើញថាអាម៉េចសតទៅជាខ្មៅម៉េចចាសតទៅជាខ្មៅម៉េចរបស់ហ៊ុនសែននេះឥឡូវមើលទៅក្រុមសុកក្រុមសុកកម្មជាក្រុមសុកកម្មជាក្រុមហ្នឹងអាល្បិចយួនតែមួយដែលវាបំផ្លាញសម្រាប់ខ្មែរហ្នឹងវាប្រើតែមួយចាវាបោកប្រាស់អន្តរជាតិវាបោកប្រាស់អន្តរជាតិហ៎បងប្អូនចាវាបោកប្រាស់អន្តរជាតិវាសញ្ញាហើយវាបោកប្រាស់យកផលចំណេញហើយវាតដល់សក់វាអត់ឲ្យពលរដ្ឋដឹងទេវាលាក់លៀមវាអនុវត្តតែគ្នាវាហើយដល់ពេលពលរដ្ឋដឹងច្បាប់ពលរដ្ឋរើបំរាស់ពលរដ្ឋពលរដ្ឋទៀមទាពលរដ្ឋក្រោកឡើងទៀមទាសិទ្ធិសេរីភាពឲ្យគេដឹងអំពីច្បាប់ពិតប្រាកដពីអន្តរជាតិស្រាប់តែវានឹងបំផ្លាញកំទេចគេចោតគេថាក្បត់ជាតិចោតគេថាខើធ្វើខុសនឹងច្បាប់ចោតគេថាស្អីអូនិយាយចេះទៀតបើថាបងប្អូនខ្មែរក្រោមណាយុវជនសិទ្ធិមនុស្សខ្មែរក្រោមពេលពួកគាត់ក្រោកឡើងទៀមទាដឹងថាមិនអីវាថាក្បត់នឹងអង្គការបើថាក្បត់នឹងអង្គការបងប្អូនចាំបើថាក្បត់នឹងអង្គការបើថាក្បត់នឹងក្បត់នឹងអង្គការហើយនឹងក្បត់ជាតិបងប្អូនក្បត់ជាតិគាត់ថាបងប្អូនខ្មែរក្រោមក្បត់ជាតិអូយបងប្អូនអើយអាយុនេះសាហាវមែនទែនចាអាយុនេះសាហាវមែនទែនហ្មងណាវាធ្វើសង្គ្រាមបន្លាយពូជសាសន៍ខ្មែរប្លន់ប្រទេសខ្មែរប្លន់ទឹកដីខ្មែរសម្រាប់ខ្មែរមកវើល្បិចវើខ្លាំងណាចាល្បិចវើខ្លាំងណាបងប្អូនល្បិចវាធ្វើមិនឲ្យខុសនឹងច្បាប់អន្តរជាតិណាដោយសារអីដោយសារគាត់ដឹងល្បិចខ្មែរគាត់ដឹងល្បិចខ្មែរល្បិចខ្មែរស៊ីជោល្បិចខ្មែរស្រឡាញ់លុយល្បិចខ្មែរអញ្ចឹងយើងឃើញថាខ្មែរមួយចំនួនដែលអត់ស្គាល់ល្បិចយួនណាចាត្រូវយួនបញ្ចូលមនោគមចាត្រូវយួនបញ្ចូលមនោគមធ្វើឲ្យសម្រាប់ខ្មែរចំនួនវាធ្វើឲ្យសម្រាប់ខ្មែរចំនួនវាបងប្អូនយួនហិចិនណាសាហាវជាងបងប្អូនយួនហិចិនហើយហ៊ុនសែនណាសាហាវជាងយួនចិនហ៊ុនសែនណាសាហាវជាងបងប្អូន
ចចមេឃាយួនហីចិនហីហ៊ុនសែនណាសាហាវជាងឃើញមកទេបងប្អូនកដៅណាបងប្អូនអើយស្រុកខ្ញុំកដៅណាកដៅដូចស្រុកកដៅដូចស្រុកខ្មែរចាកដៅដូចស្រុកខ្មែរអញ្ចឹងហើយមករត់ខ្ញុំមួយហ្នឹងគឺធំជាងស្រុកខ្មែរទៀតចាំមករត់ខ្ញុំមួយហ្នឹងធំជាងស្រុកខ្មែរទៀតហ៎បងប្អូនហៅបងប្អូនអើយ Happy Friday ដាក់មកនេះវិញអានេះឆ្ងាយពីទីក្រុងអូខេនៅជាយនៅជាយក្រុងស្ដាប់ចម្រៀងដល់សាងឯនឹងនិយាយហ្វូនទៅស្រុកទៅយូរពេកហើយអត់បានតាមដានព័ត៌មានដូច្នេះអារម្មណ៍ឡាយទៅនៅបងប្អូននៅស្រុកគាត់មានកម្មវិធីអីស្រូវធ្វើមួយចឹងទៅនឹករកយោបល់ល្អល្អដើម្បីជួយពេញបន្ថែមឲ្យកម្មវិធីហ្នឹងបានល្អអរជាពិសេសសង្ឃឹមថាបងប្អូនយល់អំពីលទ្ធិប្រជាធិបតេយ្យហើយបងប្អូនស្គាល់ច្បាប់កិច្ចព្រមព្រៀងពីទឹកក្រុងប៉ារីសOh, come on, man! Seriously! Wow, and what I go a shame! Through his arm.
បងប្អូនឲ្យលាសិនហើយអូខេ